ជប៉ុនផ្ដល់ហេរ៉ាញ់ប៉ាទៀនអត់សំណងដើម្បីពង្រីកប្រព័ន្ធផ្គត់ផ្គង់ទឹកស្អាតនៅខេត្តស្វាយរៀងជាង30លានដុល្លារអាមេរិកនៅព្រឹកថ្ងៃទី24ខែកុម្ភៈឆ្នាំ2023នាទីស្ដីការក្រសួងការបរទេសកម្ពុជាអៃដាមអ៊ុចបរិទ្ធរដ្ឋមន្ត្រីប្រតិភូអបនាយករដ្ឋមន្ត្រីនិងជារដ្ឋលេខាធិការប្រចាំការនៃក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិនិងអៃដាមតាកេស៊ិនសុគេរដ្ឋលេខាធិការនៃក្រសួងការបរទេសជប៉ុនដែលបានអញ្ជើញមកបំពេញទស្សនកិច្ចនៅកម្ពុជាបានចុះហត្ថលេខាលើលិខិតបដិសារស្ដីពីការផ្ដល់ហិរញ្ញប្បទានឥតសំណងរបស់ជប៉ុនដែលមានទឹកប្រាក់ចំនួន 3,986 លានយេនប្រមាណ30លាន6សែនដុល្លារអាមេរិកដើម្បីអនុវត្តគម្រោងពង្រីកប្រព័ន្ធផ្គត់ផ្គង់ទឹកស្អាតនៅខេត្តស្វាយរៀងលិខិតបដិសារនេះគឺជាការធ្វើវិសោធនកម្មទៅលើចំនួនទឹកប្រាក់ដែលបានចែងនៅក្នុងលិខិតបដិសារដែលបានចុះហត្ថលេខារួចនៅថ្ងៃទី2ខែមីនាឆ្នាំ2022កាយវិការមនុស្សធម៌របស់រដ្ឋាភិបាលជប៉ុននេះនឹងរួមចំណែកយ៉ាងសំខាន់ដល់កិច្ចខិតខំប្រឹងប្រែងអភិវឌ្ឍសេដ្ឋកិច្ចសង្គមជាបន្តបន្ទាប់របស់រដ្ឋាភិបាលកម្ពុជាព្រមទាំងធ្វើឲ្យកាន់តែស៊ីជម្រៅបន្ថែមទៀតនៅទំនាក់ទំនងដ៏ល្អប្រសើរដែលមានស្រាប់នឹងកិច្ចសហប្រតិបត្តិការកំពុងលូតលាស់លើគ្រប់វិស័យរវាងប្រទេសទាំងពីរដែលក្នុងឆ្នាំនេះកំពុងប្រពខូបអនុសាវរីយ៍លើកទី70នៃការបង្កើតទំនាក់ទំនងការទូតឯកឧត្តមរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីកែវរតនាអគ្គនាយកអគ្គិសនីកម្ពុជាបានអញ្ជើញជាអធិបតីក្នុងពិធីប្រគល់អាហារូបករណ៍អគ្គិសនីសម្ដេចតេជោហ៊ុនសែននិងពិធីប្រគល់សញ្ញាបត្រដល់និស្សិតវិទ្យាស្ថានវិទ្យាសាស្ត្រអគ្គិសនីចំនួន250អង្គនាក់និងពិធីប្រគល់សញ្ញាបត្រដល់និស្សិតជលភីចំនួន888អង្គនាក់ក្នុងនោះស្ត្រី232នាក់នៅវិទ្យាស្ថានអគ្គិសនីស្ថិតនៅក្នុងសង្កាត់ដង្កោខណ្ឌដង្កោរាជធានីភ្នំពេញឯកឧត្តមអមពិសិដ្ឋនាយកវិទ្យាស្ថានវិទ្យាសាស្ត្រអគ្គិសនីបានឲ្យដឹងថាវិទ្យាស្ថានវិទ្យាសាស្ត្រអគ្គិសនីបានបណ្ដុះបណ្ដាលនិស្សិតបានជាង10ជំនាញមកហើយក្នុងចំណោមនិស្សិតដែលបានសិក្សានៅវិទ្យាស្ថានមាននិស្សិតចំនួនជាង 35% បានក្លាយជាមន្ត្រីរាជការក្នុងក្របខ័ណ្ឌរដ្ឋវិទ្យាស្ថាននេះមិនផ្ដោតលើផលចំណេញទេព្រោះមួយឆ្នាំនិស្សិតដែលបានបង់ថវិកាចូលសិក្សាវិទ្យាស្ថានទទួលបានប្រមាណជាង100,000ដុល្លារប៉ុណ្ណោះប៉ុន្តែក្នុងរយៈពេលមួយឆ្នាំដូចគ្នាវិទ្យាស្ថានបានចំណាយថវិការហូតទៅដល់ជាង2លានដុល្លារក្នុងគោលបំណងបណ្ដុះបណ្ដាលកូនខ្មែរឲ្យមានជំនាញអគ្គិសនីពិតប្រាកដមានការងារធ្វើនិងក្លាយជាអ្នកបន្តវេនរបស់កម្ពុជានៅថ្ងៃអនាគតឯកឧត្តមបានលើកឡើងបន្តថាក្នុងក្របខ័ណ្ឌនៃការលើកកម្ពស់គុណភាពនៃការបណ្ដុះបណ្ដាលវិទ្យាស្ថានវិទ្យាសាស្ត្រអគ្គិសនីកំពុងអនុវត្តកម្មវិធីពង្រឹងគុណភាពប្រព័ន្ធគ្រប់គ្រងផ្ទៃក្នុងអភិវឌ្ឍសមត្ថភាពបុគ្គលិកសាស្ត្រាចារ្យនិងនិស្សិតដោយអនុវត្តគម្រោងកិច្ចសហប្រតិបត្តិការជាមួយដៃគូនានាដោយបានផ្តល់ឱកាសឲ្យសាស្ត្រាចារ្យនិងនិស្សិតបានបន្តសិក្សានិងចូលរួមវគ្គបណ្ដុះបណ្ដាលទាំងក្នុងនិងក្រៅប្រទេសដូចជានៅប្រទេសជប៉ុនចិនកូរ៉េថៃវៀតណាមនិងប្រទេសម៉ាឡេស៊ីឯកឧត្តមរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីកែវរតនាអគ្គនាយកអគ្គិសនីកម្ពុជាបានមានប្រសាសន៍ថាបច្ចុប្បន្ននេះការតបណ្ដាញអគ្គិសនីជូនពលរដ្ឋនៅទូទាំងប្រទេសសម្រេចបាន 99% ហើយការតបណ្ដាញអគ្គិសនីនេះទំនងមិនអាចសម្រេចបាន 100% នោះទេដោយសារប្រទេសជាតិមានសុខសន្តិភាពការកសាងផ្ទះនិងលំនៅឋានថ្មីៗចេះតែមានជាបន្តបន្ទាប់មិនថានៅទីក្រុងឬទីជនបទនោះឡើយអាយដាបានបន្តថាក្រុមការដឹកនាំរបស់សម្ដេចតេជោគ្មានតែសកម្មភាព
ដែលត្រូវបញ្ឈប់ការអភិវឌ្ឍសំបីការបណ្ដុះបណ្ដាលនិស្សិតអគិសនីក៏ត្រូវការធនធានជាចាំបាច់បន្តទៀតដើម្បីក្លាយជាអ្នកបន្តវេនផងដែរអ្វីដែលជាចំណុចល្អរបស់កន្លែងនេះដោយសារជាវិទ្យាសាស្ត្រជាស្ថានវិទ្យាសាស្ត្រអគិសនីមួយដែលនៅក្រោមអគិសនីកម្ពុជាអញ្ចឹងជាការដាក់កញ្ចប់ទ្រឹស្ដីគុំជាមួយនឹងការអនុវត្តផ្ទាល់ដោយសារបទពិសោធន៍យើងអាចយកបន្ថែមពីអគិសនីកម្ពុជាមកចែកបងប្អូនហើយការបដោះបដានេះគឺមានផលប្រយោជន៍រហូតដល់សិស្សនិស្សិតដែលជាង 4,000 នាក់ដែលឆ្លងការបដោះបដារួចហើយហើយសួរថាតម្រូវការទីផ្សារយើងគ្រប់គ្រាន់ទេនៅទេអញ្ចឹងបានយើងបន្តការបដោះបដាទៀតហើយការបដោះបដានេះមិនមែនសម្រាប់តែអគិសនីកម្ពុជាខ្លួនឯងផ្ទាល់ទេគឺសម្រាប់វិស័យធម្មពលរបស់យើងហើយក៏ត្រៀមឲ្យអ្នកខ្លះក៏មានលទ្ធភាពទៅរៀនបន្តនៅក្រៅប្រទេសក៏ដូចជាទៅចាប់របរផ្សេងៗទាំងក្នុងប្រទេសទាំងក្រៅប្រទេសរបស់ខ្លួនឯងផងតាមសេរីភាពរបស់គាត់យើងកំពុងតែប្រឹងប្រែងធ្វើម៉េចឲ្យកម្មវិធីនេះកាន់តែល្អទាំងភាសាអង់គ្លេសទាំងផ្នែកគ្រប់គ្រងរ៉ាញ់វត្ថុទាំងជំនាញអគិសនីដើម្បីឲ្យបងប្អូនយើងមានមូលដ្ឋានមួយរួមដើម្បីទៅធ្វើការអីក៏បានហើយទី2យើងខិតខំធ្វើម៉េចដើម្បីរកអាហារូបករណ៍ដើម្បីត្រួតត្រងនិស្សិតមកពីតំបន់ជនបទពីព្រោះមោទនភាពមួយក្នុងចំណោមមោទនភាពជាច្រើនរបស់កន្លែងនេះគឺយើងមានលទ្ធភាពគ្រប់ឆ្នាំហើយដែលយើងផ្ដល់អាហារូបករណ៍ឲ្យនិស្សិតនារីរាប់រយនាក់ក្នុងមួយឆ្នាំមួយឆ្នាំរាប់ទាំងការស្នាក់នៅដើម្បីធានាសុខសวัสดิភាពរបស់គាត់ព្រោះគាត់នៅឆ្ងាយតំបន់ជនបទបាទក្រោយពីមានករណីក្មេងស្រីអាយុ11ឆ្នាំស្លាប់ដោយឆ្លងជំងឺផ្ដាសាយបាក់សី H5N1 នៅស្រុកស៊ីធរកណ្ដាលខេត្តព្រៃវែងលោកបេជបណ្ឌិតសេងបញ្ញរិទ្ធប្រធានមន្ទីរសុខាភិបាលខេត្តព្រៃវែងបានដឹកនាំក្រុមមន្ត្រី OOT ខេត្តនិងមន្ត្រី OOT ស្រុកសហការជាមួយនាយកដ្ឋានជំងឺឆ្លងដឹកនាំដោយអាយដាមលីសវណ្ណប្រធាននាយកដ្ឋានប្រយុទ្ធនឹងជំងឺឆ្លងនិងមន្ត្រីក្រសួងសុខាភិបាលជាច្រើនរូបព្រមទាំងលោកអនុប្រធានមន្ទីរកសិកម្មខេត្តនិងមន្ត្រីជំនាញកសិកម្មក្រសួងនឹងខេត្តដោយមានការចូលរួមពីលោកអភិបាលស្រុកនិងអាជ្ញាធរមូលដ្ឋាននៅថ្ងៃទី23ខែកុម្ភៈឆ្នាំ2023បានជួបប្រជុំគ្នានៅសាលប្រជុំ OD ស្រុកដើម្បីបែងចែកភារកិច្ចគ្នាចុះអន្តរាគមន៍ផ្ទាល់នៅនឹងទីតាំងភូមិដែលមានករណីក្មេងស្លាប់ដោយសារជំងឺផ្ដាសាយបាក់សីតាមការបញ្ជាក់របស់លោកប្រធានមន្ត្រីសុខាភិបាលខេត្តព្រៃវែងបានឲ្យដឹងថានៅថ្ងៃទី22ខែកុម្ភៈឆ្នាំ2023លោកបានទទួលព័ត៌មានពីនាយកដ្ឋានប្រយុទ្ធនឹងជំងឺឆ្លងស្ដីពីកុមារីអាយុ11ឆ្នាំ6ខែបានស្លាប់នៅមន្ទីរពេទ្យកុមារជាតិត្រូវបានបញ្ជាក់ថាមានមេរោគផ្ដាសាយបាក់សីបន្ទាប់មកលោកក៏បានសួរបញ្ជាក់ទៅលោកប្រធានការិយាល័យសុខាភិបាលស្រុកប្រតិបត្តិស៊ីធរកណ្ដាលមានករណីស្លាប់ក្មេងស្រីដែលរស់នៅភូមិរលាំងឃុំរំលេចស្រុកស៊ីធរកណ្ដាលពិតប្រាកដមែនលោកបេជបណ្ឌិតសេងបញ្ញរិទ្ធប្រធានមន្ទីរសុខាភិបាលខេត្តព្រៃវែងក៏បានឲ្យមន្ត្រីសុខាភិបាលចុះមូលដ្ឋានចុះស្រាវជ្រាវទប់ស្កាត់ការឆ្លងបន្តនិងអប់រំសព្វផ្សាយពីវិធីនៃការការពារបន្ទាន់ដើម្បីជៀសវាងការឆ្លងរីករាលដាលក្នុងនោះក៏បានបិទផ្សាយសារអប់រំនៅទីតាំងបុណ្យសពនិងបានអប់រំណែនាំផ្ទាល់ដល់ប្រជាពលរដ្ឋចូលរួមបុណ្យសពពីវិធីនៃការការពារខ្លួនកុំឲ្យឆ្លងជំងឺផ្ដាសាយបាក់សីនិងបានបាញ់ថ្នាំសម្លាប់មេរោគនៅទីតាំងបុណ្យសពនិងបរិវេណជុំវិញបានប្រមូលសំណាក់ក្នុងគ្រួសារនិងអ្នកប៉ះពាល់យកទៅមន្ទីរពិសោធន៍នៅភ្នំពេញបានរៀបចំមន្ត្រីជំនាញប្រចាំការនិងស្រាវជ្រាវរយៈពេល14ថ្ងៃបន្តទៀតក្រុមស្រាវជ្រាវមិនបានរកឃើញករណីឆ្លងបន្តពីកុមារស្លាប់ឬករណីសង្ស័យណាមួយថ្មីឡើយសាកលវិទ្យាល័យក្រចេះប្រកលវិញ្ញាបនបត្របញ្ចប់វគ្គសិក្សាលើជំនាញកុំព្យូទ័រ Programming និង Business Mathematics និងលិខិតថ្លែងអំណរគុណដល់សាស្ត្រាចារ្យខ្មែរបារាំងមកពីប្រទេសបារាំងក្រោយពីការនាំយកនៅឧបករណ៍ទាញយកថាមពលព្រះអាទិត្យ Parabol
ដើម្បីបំរើឲ្យការចំអិនអាហារនិងទឹកនិងបង្កើតវគ្គបណ្ដុះបណ្ដាលដល់មន្ត្រីនិងនិស្សិតនៃសាកលវិទ្យាល័យក្រចេះលើជំនាញកុំព្យូទ័រ programming និង business mathematics ដែលបណ្ដុះបណ្ដាលដោយសាស្ត្រាចារ្យខ្មែរបារាំងមកពីប្រទេសបារាំងរយៈពេល15ថ្ងៃនៅសាកលវិទ្យាល័យក្រចេះរួចមកសិក្ខាកាមក៏ដូចជាសិស្សនិស្សិតទទួលបានចំណេះដឹងថ្មីមួយបន្ថែមទៀតអំពីការបង្កើតនិងប្រើប្រាស់នូវឧបករណ៍ទាញយកថាមពលព្រះអាទិត្យដើម្បីយកទៅអនុវត្តបន្តនិងផ្សព្វផ្សាយចំណេះដឹងទាំងនោះទៅដល់បងប្អូនប្រជាកសិករឲ្យចូលរួមប្រើប្រាស់ដើម្បីកាត់បន្ថយចំណាយលើការប្រើប្រាស់អុសធ្យូងហ្គាសនិងអគ្គិសនីក្នុងជីវភាពប្រចាំថ្ងៃជាមួយគ្នានេះដែរសាកលវិទ្យាល័យក្រចេះក៏បានធ្វើពិធីប្រគល់វិញ្ញាបនបត្របញ្ចប់ការសិក្សាដល់សិក្ខាកាមដែលបានបញ្ចប់ដោយជោគជ័យលើជំនាញកុំព្យូទ័រ programming និង business mathematics និងប្រគល់លិខិតថ្លែងអំណរគុណដល់គ្រូសាស្ត្រាចារ្យខ្មែរបារាំងមកពីប្រទេសបារាំងក្រោមអធិបតីភាពឯកឧត្តមបណ្ឌិតទូចវិសាលសុខរដ្ឋលេខាធិការក្រសួងអប់រំយុវជននិងកីឡានិងឯកឧត្តមបណ្ឌិតងីឡាយមិថុនាសាកលវិទ្យាធិការនៃសាកលវិទ្យាល័យក្រចេះនារសៀងថ្ងៃទី23ខែកុម្ភៈឆ្នាំ2023នៅសាកលវិទ្យាល័យក្រចេះអគ្គរដ្ឋបណ្ឌិតទូចវិសាលសុករដ្ឋលេខាធិការក្រសួងអប់រំយុវជននិងកីឡាបានកោតសរសើរវាតម្លៃខ្ពស់ចំពោះអគ្គរដ្ឋបណ្ឌិតងីឡាយមិថុនាសាកលវិទ្យាធិការនៃសាកលវិទ្យាល័យក្រចេះដែលខិតខំកសាងនិងអភិវឌ្ឍចំណេះដឹងជំនាញដល់និស្សិតឲ្យស្របទៅតាមកម្មវិធីសិក្សារបស់ក្រសួងអប់រំតាមបែបបច្ចេកទេស Digital ជាពិសេសគឺដើរស្របទៅនឹងទីផ្សារការងារដោយក្នុងនោះឯកឧត្តមសាកលវិទ្យាធិការតែងតែទំនាក់ទំនងស្វែងរកនៅកិច្ចសហប្រតិបត្តិការនានាជាមួយនឹងស្ថាប័នដៃគូជាតិនិងអន្តរជាតិដើម្បីបំពេញនូវចំណេះដឹងជំនាញដែលនិស្សិតកំពុងសិក្សានិងអនុវត្តប្រចាំថ្ងៃឯកឧត្តមបណ្ឌិតរដ្ឋលេខាធិការបានបន្តថាជាលទ្ធផលជាក់ស្ដែងនៃពេលកន្លងមកនេះក្រុមសាស្ត្រាចារ្យខ្មែរបារាំងមកពីប្រទេសបារាំងមួយក្រុមបានស្ម័គ្រចិត្តមកបំពេញបេសកកម្មនៅក្នុងសាកលវិទ្យាល័យក្រចេះដើម្បីផ្ដល់ការបណ្ដុះបណ្ដាលដល់និស្សិតនិងមន្ត្រីរបស់សាកលវិទ្យាល័យនៅលើមុខវិជ្ជាកុំព្យូទ័រ programming និង business mathematics រយៈពេល15ថ្ងៃដោយក្នុងនោះក៏បាននាំយកនូវគ្រឿងបរិក្ខារបច្ចេកទេសថ្មីមួយដែលជាការច្នៃប្រឌិតសម្រាប់បម្រើការងារផ្ទះបាយដែលដំណើរការដោយធម្មពលព្រះអាទិត្យចំនួន2ឈុតមកប្រគល់ជូនសាកលវិទ្យាល័យក្រចេះក្នុងគោលបំណងសម្រាប់បម្រើផលប្រយោជន៍ការងាររួមក្នុងសាកលវិទ្យាល័យក្រចេះក៏ដូចជាការបង្ហាញឲ្យឃើញនូវសមត្ថភាពដែលកាត់ឡើងក្រោមការច្នៃប្រឌិតខ្ពស់ឆ្លើយតបទៅនឹងតម្រូវការប្រចាំថ្ងៃរបស់ប្រជាពលរដ្ឋទូទៅឯកឧត្តមបណ្ឌិតរដ្ឋលេខាធិការក៏បានសង្ឃឹមយ៉ាងមុតមមថាចំណេះដឹងជំនាញបច្ចេកទេសដែលបានបណ្ដុះបណ្ដាលនេះក្មួយៗនិស្សិតនិងសាកលវិទ្យាល័យក្រចេះនៅតែបន្តគាំទ្រនិងសហការជាមួយក្រុមសាស្ត្រាចារ្យខ្មែរបារាំងនិងដៃគូអភិវឌ្ឍនានាដើម្បីរួមគ្នាកសាងនិងអភិវឌ្ឍវិស័យអប់រំឧត្តមសិក្សានៅកម្ពុជាក៏ដូចជាខេត្តក្រចេះឲ្យកាន់តែចូលមកគៀកនឹងមូលដ្ឋានប្រជាពលរដ្ឋនិងមានការរីកចម្រើនប្រកបដោយគុណភាពក្នុងការប្រកួតប្រជែងលើទីផ្សារអន្តរជាតិសូមបញ្ជាក់ថាវិញ្ញាបនបត្រដែលប្រគល់ជូននិស្សិតមានជំនាញកុំព្យូទ័រ programming ចំនួន30នាក់និងជំនាញ business mathematics ចំនួន23នាក់
ទីភ្នាក់ងារសហប្រតិបត្តិការអន្តរជាតិកូរ៉េហៅកាត់ថាកយការសហការជាមួយអង្គការឆោហ្វាន់កូរ៉េនិងអង្គការឆោហ្វាន់កម្ពុជាបានប្រកាសបន្តភាពជាដៃគូសហប្រតិបត្តិការជំហានទី2ក្នុងការពង្រឹងប្រព័ន្ធអប់រំសម្រាប់សាលាបឋមសិក្សាជនបទនៅខេត្តក្រចេះបន្តទៀតដែលគម្រោងនេះមានឈ្មោះថាងាយស្រួលរៀនពិធីប្រកាសបន្តភាពជាដៃគូលើគម្រោងងាយស្រួលរៀននេះបានធ្វើឡើងនៅស្រុកឆ្លងថ្ងៃទី23ខែកុម្ភៈឆ្នាំ2023គម្រោងនេះបានចាប់ផ្ដើមអនុវត្តក្នុងឆ្នាំ2019បន្ត3ឆ្នាំទៅមុខទៀតពីឆ្នាំ2023ដល់2025តាមការបញ្ជាក់ពីលោកប្រាសានវើម៉ានាយកប្រចាំប្រទេសនៃអង្គការឆាហ្វាន់កម្ពុជាតំណាងឲ្យអង្គការដៃគូនិងម្ចាស់ជំនួយបានឲ្យដឹងថាកយការបានព្រមព្រៀងផ្ដល់ជំនួយជាថវិកាចំនួនជាង1,400,000ដុល្លារអាមេរិកដល់អង្គការឆាហ្វាន់កម្ពុជាតាមរយៈអង្គការឆាហ្វាន់កូរ៉េដើម្បីបន្តអនុវត្តគម្រោងលេចធ្លោរបស់ខ្លួនងាយស្រួលរៀនសម្រាប់រយៈពេល3ឆ្នាំទៅមុខទៀតគម្រោងនេះមានគោលបំណងពង្រឹងសមត្ថភាពសិក្សារបស់សិស្សក្នុងសាលាបឋមសិក្សាចំនួន17នៅក្នុងស្រុកឆ្លងនៃខេត្តក្រចេះក្នុងនោះសមាគមខ្មែរដើម្បីអភិវឌ្ឍជនបទហៅកាត់ថាកាដុកដែលមានមូលដ្ឋាននៅខេត្តក្រចេះបាននឹងទទួលអនុវត្តគម្រោងនេះក្នុងនាមជាអង្គការដៃគូរបស់អង្គការឆាហ្វាន់ផងដែរកុមារគ្រូបង្រៀននិងសហគមន៍ប្រមាណជាង 29,000 នាក់ត្រូវបានប៉ាន់ប្រមាណថានឹងទទួលផលពីគម្រោងនេះគិតត្រឹមឆ្នាំ2025គម្រោងដែលមានទិសដៅពង្រឹងលើគុណភាពនៃការអប់រំនិងការផ្តល់ឱកាសដល់កុមារគ្រប់រូបឲ្យទទួលបានការអប់រំនិងប្រើប្រាស់វិធីសាស្ត្រជាច្រើនរួមមានកម្មវិធីសិស្សធំជួយសិស្សតូចកម្មវិធីបំពាក់ក្នុង tablet សម្រាប់ការសិក្សាបែប digital កម្មវិធីសិក្សាកុំព្យូទ័រកម្មវិធីបំពេញសមត្ថភាពគ្រូលើបច្ចេកទេសបែបកុមារមិត្តីបន្តវិនិយោគលើការសាងសង់អគារសិក្សានិងបំពាក់បរិក្ខារទំនើបៗដើម្បីបង្កើតបាននូវបរិយាកាសសិក្សាមួយដែលមានភាពទាក់ទាញទំនើបបែបកុមារមិត្តីនិងពង្រឹងការងារដឹកនាំគ្រប់គ្រងសាលាលោកប្រធានអង្គការបានបន្តទៀតថាការអភិវឌ្ឍធនធានមនុស្សជាផ្នែកអាទិភាពមួយសម្រាប់កយការនិងបានចាត់ទុកវិស័យអប់រំជាវិស័យអាទិភាពខ្ពស់បំផុតនៅក្នុងគោលនយោបាយសម្រាប់ការអភិវឌ្ឍប្រកបដោយប្រយោជន៍នៅកម្ពុជាក្រោមពាក្យស្លោកថាមិនទុកនរណាម្នាក់ចោលហើយបើទោះជាយើងទាំងអស់គ្នាបានជួបការលំបាកដោយសារការរីករាលដាលនៃជំងឺ COVID-19 កាលពីឆ្នាំ2020យើងនៅតែអាចចូលរួមក្នុងការកាត់បន្ថយអត្រាបោះបង់ការសិក្សារបស់កុមារនៅក្នុងស្រុកឆ្លងក្នុងគម្រោងដំណាក់កាលទី1យើងសង្ឃឹមថាគម្រោងដំណាក់កាលទី2នេះនឹងបន្តផ្តល់ដល់កុមារក្នុងស្រុកឆ្លងនូវភាពរីករាយក្នុងការសិក្សារៀនសូត្រនិងបន្តផ្តល់ការអប់រំប្រកបដោយបរិយាកាសសុវត្ថិភាពនិងគុណភាពដល់កុមារលោកធីមសិងឡេងអភិបាលរងស្រុកឆ្លងបានសម្ដែងនៅការស្វាគមន៍យ៉ាងកក់ក្ដៅចំពោះវត្តមានរបស់ដៃគូអភិវឌ្ឍន៍ទាំងអស់ក៏ដូចជាកយការអង្គការកដុកនិងឆាហ្វាន់កម្ពុជាដែលបាននិងកំពុងយកចិត្តទុកដាក់និងរួមចំណែកយ៉ាងសំខាន់ជាមួយរាជរដ្ឋាភិបាលនិងអាជ្ញាធរក្នុងការលើកកម្ពស់វិស័យអប់រំដែលជាវិស័យអាទិភាពចម្បងមួយក្នុងចំណោមអាទិភាពនានារបស់រាជរដ្ឋាភិបាលនីតិកាលទី6នេះលោកជំទាវក្រេបប្រលីខាត់សាមរិកប្រធានក្រុមសភានៃសហព័ន្ធអាល្លឺម៉ង់បានអញ្ជើញទស្សនកិច្ចនៅសហគមន៍ទេសចរវប្បធម៌ធម្មជាតិបឹងពេរាំងសង្កាត់ជ្រាវក្រុងសៀមរាបខេត្តសៀមរាបនៅរសៀលថ្ងៃទី23ខែកុម្ភៈឆ្នាំ2023ដើម្បីស្វែងយល់ពីជីវភាពរស់នៅរបស់ប្រជាពលរដ្ឋការអភិរក្សសត្វស្លាបនិងសក្តានុពលទេសចរ
ជាមួយនឹងទស្សនកិច្ចនេះលោកជំទាវមានប្រសាសន៍ថាលោកជំទាវពិតជាមានការពេញចិត្តនៅពេលបានមកដល់ទីនេះដែលបានឆ្វេងយល់ពីវប្បធម៌ប្រពៃណីរបស់ប្រជាពលរដ្ឋខ្មែរនៅមូលដ្ឋានដោយផ្ទាល់ជាពិសេសនោះគឺការបង្ហាញពីក្បាច់គុនល្បុក្កតោដែលកំពុងតែមានភាពល្បីល្បាញការបង្ហាញពីការផលិតអង្ករដោយប្រើប្រាស់ឧបករណ៍ពីបុរាណរបៀបកែច្នៃសំណល់ផ្លាស្ទិកឲ្យក្លាយជារបស់ប្រើប្រាស់ការជិះរទេះគោនិងការបានទស្សនាសត្វស្លាបរាប់ពាន់ក្បាលនៅក្នុងបឹងអភិរក្សទាំងនេះវាពិតជាគួរឲ្យចាប់អារម្មណ៍បំផុតបឹងភិរាំងគឺជាតំបន់សត្វស្លាបដ៏ទាក់ទាញមួយនៅលើទឹកដីខេត្តសៀមរាបទីនេះបានក្លាយជាគោលដៅទេសចរនិងមានការចាប់អារម្មណ៍យ៉ាងខ្លាំងពីសំណាក់ភ្ញៀវទេសចរជាតិនិងអន្តរជាតិដែលបានមកដល់ទឹកដីខេត្តសៀមរាបបន្ទាប់ពីទស្សនាប្រាសាទនានាបឹងភិរាំងជាតំបន់ស្ថិតនៅតាមជម្រាលនៃទំនាបលិចទឹកផ្នែកខាងជើងចម្ងាយជាង2គីឡូម៉ែត្រពីបឹងទន្លេសាបនិងស្ថិតនៅភាគខាងត្បូងទីរួមខេត្តសៀមរាបមានចម្ងាយប្រមាណជា18គីឡូម៉ែត្រពីតំបន់អង្គរបឹងនេះភ្ជាប់ចរន្តទឹកនៅប៉ែកខាងជើងពីបឹងទន្លេសាបមានព្រៃលិចទឹកមានប្រព័ន្ធជីវៈចម្រុះយ៉ាងសម្បូរបែបរួមទាំងវងសត្វស្លាបមានមច្ឆាជាតិមានប្រភេទល្មូនព្រមទាំងសត្វទ្វេបាតនិងចតុបាតមួយចំនួនផងដែរតាមការស្រាវជ្រាវពីសមាគមមគ្គុទ្ទេសក៍សត្វស្លាបកម្ពុជានិងក្រុមអ្នកថតសត្វស្លាបកម្ពុជាបានមកសហការធ្វើជំរឿនសត្វកាលពីឆ្នាំ2019មកដល់បច្ចុប្បន្ននៅតំបន់នេះឃើញមានសត្វស្លាប133ប្រភេទមន្ត្រីអប់រំយុវជននិងកីឡាខេត្តក្រចេះនៅថ្ងៃទី24ខែកុម្ភៈឆ្នាំ2023បានប្រារព្ធបិទសន្និបាតប្រចាំឆ្នាំសិក្សា 2021-2022 និងលើកទិសដៅឆ្នាំសិក្សា 2022-2023ជាមួយនឹងពិធីបិទសន្និបាតនេះលោកហងច័ន្ទឌីអភិបាលរងខេត្តក្រចេះបានកោតសរសើរនិងវាយតម្លៃខ្ពស់ចំពោះកិច្ចខិតខំប្រឹងប្រែងរបស់មន្ត្រីអប់រំយុវជននិងកីឡាខេត្តនិងគណៈកម្មការអនុគណៈកម្មការបច្ចេកទេសនានានៃអង្គសន្និបាតដែលបានយកចិត្តទុកដាក់បំពេញការងារយ៉ាងសកម្មក្នុងការរៀបចំសន្និបាតប្រកបដោយជោគជ័យតាមរយៈអង្គសន្និបាតអប់រំនេះបានឆ្លុះបញ្ចាំងឲ្យឃើញសមិទ្ធផលថ្មីៗដែលមន្ត្រីអប់រំយុវជននិងកីឡាខេត្តបានអនុវត្តយ៉ាងសកម្មមហោស្រពពិព័រណ៍វិទ្យាសាស្ត្រ STEM បានរៀបចំឡើងផ្តោតលើមូលបត់កម្ពុជា 4.0 ដើម្បីត្រៀមលក្ខណៈនិងសម្រេចទិសដៅយុវជនកម្ពុជាចំនួនក្រោយសម្រាប់ការងារក្នុងយុគសម័យឧស្សាហកម្ម 4.0 នៅកម្ពុជាពិព័រណ៍នេះបានប្រព្រឹត្តទៅនៅអគារ The Premium Center សែនសុខព្រឹកថ្ងៃទី24ខែកុម្ភៈឆ្នាំ2023ក្រោមអធិបតីភាពអៃរ៉មអៀងសុផាឡែតរដ្ឋលេខាធិការក្រសួងបរិស្ថាននិងជាប្រធានក្រុមប្រឹក្សាជាតិអភិវឌ្ឍដោយចីរភាពនិងអៃដមអ៊ុំរមនីរដ្ឋលេខាធិការក្រសួងអប់រំយុវជននិងកីឡាក្នុងពិធីបើកមហោស្រពវិទ្យាសាស្ត្រ STEM កម្ពុជាលើកទី17នេះអៃរ៉មអៀងសុផាឡែតបានលើកទឹកចិត្តយុវសិស្សអ្នកវិទ្យាសាស្ត្រត្រូវជួយស្វែងរកដំណោះស្រាយផ្សេងៗងាយងាយដោយប្រើប្រាស់បច្ចេកវិទ្យាដែលមានស្រាប់បំពេញទៅដោយបច្ចេកវិទ្យាដែលក្មួយៗទើបរកឃើញថ្មីៗរួមជាមួយភាពច្នៃប្រឌិតដើម្បីចូលរួមចំណែកដោះស្រាយបញ្ហារួមមានដូចជាទី1ការប្រែប្រួលអាកាសធាតុទី2ជំរុញការប្រើប្រាស់ថាមពលកកើតឡើងវិញទី3ជំរុញការអភិវឌ្ឍប្រកបដោយអព្យាក្រឹតកាបូនទី4ជំរុញការស្រាវជ្រាវប្រព័ន្ធបញ្ជូនអគ្គិសនីដោយមិនប្រើខ្សែបណ្ដាញ
ទី5ជំរុញការអនុវត្តកសិកម្មតាមបែបវិទ្យាសាស្ត្រទំនើបដែលមានលក្ខណៈជាប្រព័ន្ធទទួលបានទិន្នន័យខ្ពស់និងមានគុណភាពល្អសម្រាប់សុខភាពនិងទី6ជំរុញការស្រាវជ្រាវកែច្នៃដំឡូងមីធ្វើជាថង់ដែលងាយរលាយជាងជីវិញសម្រាប់ប្រើជំនួសឲ្យថង់ផ្លាស្ទិកដែលកំពុងបំពុលបរិស្ថានយ៉ាងធ្ងន់ធ្ងរអនុមានលើកឡើងថាជាមួយបញ្ហាប្រឈមដែលនឹងកំពុងកើតមានរួមជាមួយដំណើរឈានចូលនៃបដិវត្តឧស្សាហកម្មទី4ឬយុគសម័យ Digital បាននឹងកំពុងបើកទ្វារបើកឱកាសដែលគ្មានដែនកំណត់មួយសម្រាប់ក្មួយៗក៏សាងស្នាដៃនិងទទួលបានភាពជោគជ័យនៃជីវិតខ្ញុំមកពីសាលារៀនសុវណ្ណភូមិសាខាបាត់ដំបងហើយខ្ញុំរៀននៅថ្នាក់ទី6 IP ខ្ញុំយល់ថាការតាំងពិពណ៌វិទ្យាសាស្ត្រលើកទី7នេះអាចជួយឲ្យខ្ញុំចេះធ្វើនេះជាច្រើនដូចជាបង្កើតរបស់របរជាច្រើនដែលយើងអាចប្រើប្រាស់សពថ្ងៃបានហើយថ្ងៃនេះខ្ញុំបានបង្កើតខ្ញុំបានធ្វើឡាបឡែមដែលយើងអាចដាក់ចូលទៅក្នុងបន្ទប់យើងបានដែលធ្វើឲ្យបន្ទប់យើងស្អាតហើយមានចំណាប់អារម្មណ៍ហើយយើងអត់ត្រូវការប្រើយើងអត់ត្រូវការប្រើភ្លើងអីច្រើនទេគឺវាត្រូវការតែប្រេងឆា baking soda vinegar ហើយ food coloring ទេដើម្បីធ្វើវាងាយស្រួលធ្វើហើយមួយទៀតគឺខ្ញុំរើស project នេះដោយសារតែខ្ញុំចង់ដឹងថា carbon dioxide ហ្នឹងវាអាចធ្វើអីខ្លះដល់ពេលខ្ញុំធ្វើហើយខ្ញុំដឹងថា carbon dioxide ហ្នឹងយើងអាចយកទៅចាក់ទឹកចូលទៅក្នុងទឹកទន្លេឬទឹកសមុទ្រដែលធ្វើឲ្យសម្អាតសម្រាមពីទឹកទន្លេនិងសមុទ្រទាំងបានពួកខ្ញុំមកពីសាលារៀនសមរភូមិទីតាំងទួលកកចាបងសម្រាប់កម្មវិធីពិព័រណ៍នេះគឺបានផ្ដល់ឲ្យសិស្សានុសិស្សជាច្រើនជួយជួយប្រទេសកម្ពុជាយើងបានយកដឹងឲ្យច្រើនអំពីវិទ្យាសាស្ត្រក៏ដូចជាប្រព័ន្ធ technology កម្មវិធីជំរឿនបន្ថែមទៀតបងចាដូចជាស្ដែងកម្មវិធីរបស់យើងគឺផ្ដោតទៅលើវិទ្យាសាស្ត្រហើយចាក់សាច់នៅក្នុងប្រធានបទរបស់ខ្ញុំគឺតាក់ទងជាមួយនឹងសកលវិទ្យាល័យនៃយុគសម័យថ្មីដែលដោយធម្មពលផ្ទាំងសូឡាគឺយើងផ្ដោតសំខាន់ទៅលើសកលវិទ្យាល័យនីមួយៗដែលពួកយើងផ្ដោតទៅលើធម្មពលផ្ទាំងសូឡាដែលបានផ្ដោតពីធម្មពលពន្លឺព្រះអាទិត្យដែលធ្វើឲ្យយើងកាត់បន្ថយការប្រើប្រាស់អគ្គិសនីដែលបានមកពីរោងចក្រអគ្គិសនីក៏ដូចជាកាត់បន្ថយការប្រើប្រាស់ទឹកនៅក្នុងប្រទេសកម្ពុជាយើងផងដែរបងហើយជាពិសេសនោះគឺថែរក្សាបរិស្ថានបានខ្លាំងមែនទែនបងចាបងនៅពេលដែលមានឱកាសថ្មីឬខ្ញុំនឹងបង្ហាញថែមតទៅជាមួយនឹងការប្រើប្រាស់ថាធម្មពលទាំងសូឡាគឺយើងអាចនឹងអភិវឌ្ឍបន្ថែមទៀតពីព្រោះអីវាមិនមែនធ្វើទៅក្នុងសកលវិទ្យាល័យតែមួយមុខទេបងយើងអាចប្រើប្រាស់នៅក្នុងគេហដ្ឋានរបស់យើងក៏ដូចជាតាមវិទ្យាល័យនីមួយៗគឺយើងអាចប្រើប្រាស់បានដូចគ្នាចាចាំបងសម្រាប់កម្មវិធីនេះគឺល្អខ្លាំងមែនទែនជុំទៅដល់សិស្សានុសិស្សជុំមួយប្រទេសកម្ពុជាយើងបានយកដឹងកាន់តែបន្ថែមអំពីវិទ្យាសាស្ត្រក៏ដូចជាប្រព័ន្ធ technology ជាច្រើនដែលពួកគាត់អត់ដែលបានឃើញហើយពួកគាត់ក៏អាចយកវាទៅអនុវត្តនៅក្នុងជីវភាពប្រចាំថ្ងៃក៏ដូចជាជួយអភិវឌ្ឍប្រទេសកម្ពុជាយើងផងដែរបងនៅក្នុងពេលនេះក៏ខ្ញុំចង់ឲ្យប្រជាជនកម្ពុជាយើងគឺយកដឹងអំពី STEM កាន់តែច្រើនពីព្រោះអីកម្មវិធី STEM នេះគឺបានផ្ដល់ប្រយោជន៍ជាច្រើនដល់ប្រជាជនខ្មែរយើងក៏ដូចជាឲ្យប្រជាជនខ្មែរយើងមានការអភិវឌ្ឍកាន់តែខ្ពស់ចា៎ទូទៅតែសិកជនជាទីក្រុមព័ត៌មានជាតិដែលលោកអ្នកបានទស្សនាបាញ់មីនេះចាប់តែប៉ុណ្ណេះជាបន្តទៅទៀតនេះសូមអញ្ជើញទស្សនាព័ត៌មានអន្តរជាតិជាបន្តទៀតខណៈពេលនេះនាងខ្ញុំនៅក្រុមការងារសូមអរគុណសូមជម្រាបលា